ន្ថើមនេះរឿងចាស់ហើយរឿងជ្រេះខ្លះផងបើសិនជាយើងយកទៅកាប់ហ្នឹងមិនស្អីជាមុតប្រមាណទេហើយត្រូវចំណាយពេលយូរទៀតមិនបើវាមុតស្រួយល្អកាប់ទៅវាឆាប់បានរួចខាងនេះខ្ញុំថាពេលគាត់តែចង់លើកប្រៀបធៀបថាចំណេះដឹងរបស់យើងទៅកាលណាយើងຕົកចោលយើងអត់ព្រើវាឆេះហើយវាជោគបាត់តាមផ្លូវវាភ្លេចភ្លាំងឬក៏ការងារថ្មីថ្មីបច្ចេកទេសគេអាប់ដេតក្រោយទៀតដល់ពេលយើងតាមតាន់គេយើងក៏អាចធ្វើការងារនឹងបានលឿនដែរវាឧបមាដូចពីដើមគេវាយអង្គលេខចឹងដល់សម័យឥឡូវគេជួបវាយគេប្រើកុំព្យូទ័ររហូតដល់ឥឡូវគេរិកកອດសម្លេងហើយចេញអសងទៅទៀតក៏មានអញ្ចឹងដើម្បីឲ្យយើងនៅតែអាចប្រើការបានវាទៅត្រូវពង្រឹងចំណេះដឹងនឹងជាប្រចាំកុំឲ្យមានមោទនភាពថាអ្វីដែលអញចេះអ្វីដែលអញដឹងពីមុនមកគឺថាដឹងអស់លីងមកអញជួបវានឹងវាណាចេះជាងអញហ្នឹងមានមោទនភាពអញ្ចឹងមិនអាចអភិវឌ្ឍខ្លួនឯងឬក៏មិនអាចយកខ្លួនឯងនឹងមកប្រើប្រាស់ក្នុងការងារថ្មីថ្មីបានទេយើងត្រូវខ្លាយជាសះរៀនរហូតទើបអាចអភិវឌ្ឍជួនយើងអាចបម្រើការងារដែលបានប្រសើរបានមិនទាល់តែសំលៀងក្បတ်ជាប្រចាំសំលៀងបន្ថែមជាប្រចាំទីខ្លឹមសារគួរយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញដែលពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងមិនអាចជៀសផុតពីរឿងដែលមិនគួរពេញចិត្តរឿងដែលមិនល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយូសអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតហ្នឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលួងទទួលយកតែរបស់ល្អហើយទាត់ចោលអ្វីដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេដើម្បីតែព្រះទឹកប្រច័នក៏នៅមានគេទេសដៀលបានអ្នកស្រែហៅស្រូវគេថាព្រះទឹករះថ្ងៃរះល្អណាស់អ្នកភ្នំពេញគេថាថ្ងៃក្តៅសឹងបែកក្បាលអញ្ចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចន៍របស់អ្នកដតីហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ទ្រត់អត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេរឿងសំខាន់ណាស់ដែលយើងត្រូវចេះ
ខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារក្តីស្ថាប័នណាក្តីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្ញាចិត្តនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទស្សពុទ្ធរាជធម៌ហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលង់នៅក្នុងអំណាចនៃកំហឹងឆេវឆាវយូកាវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយផ្សេងទោះខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សង់តែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសបាយយើងបោះចេញទៅហើយយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរួយរួយទើបជីវិតហ្នឹងវាបរិបូរណ៍ដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏គង់គូរហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រោមកបវិញទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជាមនុស្សបរិបូរណ៍ដោយភាពត្រជាក់ត្រជុំនៅក្នុងចិត្តហើយផ្សាយភាពត្រជាក់ត្រជុំហ្នឹងដល់អ្នកដទៃនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសង់ក្នុងជីវិតហ្នឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោធតបទៅវិញទេអញ្ចឹងសូមញាតិញោមកណាទាំងអស់បានកបដោយសេចក្តីសុខចម្រើនចម្រើនដល់ខន្តីសូមអនុមោទនារតនត្រ័យដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះក្នុងនេតិគតិអប់រំខ្លីៗនឹងលើកយកអំពីទោសនៃការយល់ខុសមកអធិប្បាយភាសាធម៌លោកហៅមជ្ឈាទុតិដែលព្រះអង្គសម្ដែងថាធម៌មួយដែលនាំឲ្យអន្តរាយដល់អំពើល្អសេចក្តីសុខគ្រប់បែបយ៉ាងទាំងអស់គឺការយល់ខុសនឹងឯងហើយធម៌មួយដែលនាំឲ្យមានសេចក្តីចម្រើនគំកាងរុងរឿងគឺសមាទិដ្ឋិឥឡូវយើងគិតមើលទៅហេតុអីបានជាមិច្ឆាទិដ្ឋិនឹងវាគ្រោះថ្នាក់ម្ល៉េះហើយសមាទិដ្ឋិនឹងមានប្រយោជន៍ម្ល៉េះ
មិនឆាប់តិចប្រែមកវិញថាយល់ខុសឧបមាចាស់ថាអ្នកខ្លះហើយយល់ថាផឹកស្រាទៅវាសុបាយផឹកស្រាទៅវានាំឲ្យជីវិតនឹងស្រស់ថ្លាហើយនាំគ្នាពេលណាក៏ផឹកបលឹមឡើងជុំគ្នាផឹកស្រាយរੂយូរទៅវាកើតជារឿងដុសមេនៅខ្ញុំក៏ដល់ស្មារតីលឿងញោមម្នាក់ចាស់មិនប្រាប់ឈ្មោះថាអ្នកណាទេប៉ុន្តែដល់ពេលគឺគាត់ជក់ផឹកស្រាពេកវាកើតជំងឺក្កែះពវៀនដល់ពេលកូនចៅចង់យកគាត់ទៅពេទ្យគាត់ថាមិនបាច់យកអញទៅពេទ្យទេយកពេទ្យមកជួសរោមថាមិនបាច់ជួសរោមអញទេបើអញចង់ជួយអញដាក់ស្រាវនៅក្នុងសរោមហើយបរហូចូលមាត់មកអាហ្នឹងដែរសេចក្តីអាការយល់ខុសគិតថាអាការផឹកស្រានាំឲ្យសុបាយហ្នឹងវាវិនិច្ឆ័យអន្តរាយដល់ខ្លួនគាត់ទៅវិញអ្នកខ្លះគិតថាលេងវាគឺសុបាយអាហ្នឹងយល់ខុសយល់ខុសហើយតាំងពីលេងតាំងពីក្មេងរហូតដល់ចាស់ហើយដល់ពេលអញ្ចឹងវាមានចម្រើនរុងរឿងឯណាគួរសាររកស៊ីបានប្រមាណក៏ដោយមិនចេះសល់លេទ្រព្យសម្បត្តិហ្នឹងដោយសារការវក់នឹងលេងល្បែងអាហ្នឹងវាជាគ្រឿងញៀនមួយដែរញោមបាទញោមម្នាក់នោះគាត់ដល់ពេលវក់នឹងល្បែងខ្លាំងពេកទៅគាត់ប្រាប់កូនហ្មងថាពេលដល់ថ្ងៃអញស្លាប់កុំភ្លេចដាក់បៀមហូក្នុងមឈូសអញផងអាហ្នឹងវាវក់នឹងល្បែងដល់ថ្នាក់ហ្នឹងអញ្ចឹងអាការយល់ខុសហ្នឹងនាំឲ្យអន្តរាយខ្លាំងមែនតែនគិតថាធ្វើខ្មែរយើងមានពាក្យមួយថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ប៉ុន្តែដល់ពេលយើងយូរយូរទៅវាកលៃពាក្យចាស់បុរាណហ្នឹងទៅថាធ្វើល្អបានល្អធ្វើអាក្រក់បានលុយហើយដល់ពេលធ្វើអាក្រក់បានលុយម្នាក់គិតថាធ្វើម៉េចឲ្យតែបានលុយអាក្រក់ល្មិចក៏ដោយអាកັບសំណាប់លួចឆក់ប្លន់កឹបកេងទ្រព្យសម្បត្តិធ្វើម៉េចឲ្យតែអញមានអញបានគឺថាមិនខ្វល់លួចអីវ៉ាន់អីដាក់តាល្អល្អនៅខាងមុខចឹងទៅអាខាងក្នុងនោះស្អុយឲ្យលួចផ្លែឈើអីចឹងគាត់ចេះតែលក់ចឹងទៅឲ្យតែបានលុយគ្មានគិតអំពីគុណធម៌ផលប្រយោជន៍អីចឹងអាការយល់ខុសហ្នឹងហើយវាអន្តរាយដល់អ្នកណាឧបមាថាអ្នកបាញ់ថ្នាំចឹងចាស់អ្នកដាំបន្លែបាញ់ថ្នាំនៅឃើញថាលក់ឲ្យគេបាញ់ថ្នាំឲ្យល្អបានច្រើនបានលុយច្រើនអាទុកខ្លួនឯងអត់បាញ់ថ្នាំទេដល់អ្នកលក់ប្រហុកវិញនៅឃើញថាបាញ់ថ្នាំឲ្យអ្នកលក់ឲ្យអ្នកទិញនោះអានឹងដាក់ថ្នាំទៅដើម្បីឲ្យលក់បានថ្លៃបានល្អបានលុយច្រើនណាអាទុកខ្លួនឯងអត់បាញ់ថ្នាំទេហើយដល់ពេលហើយទៅទិញប្រហុកអ្នកមានបន្លែទៅទិញប្រហុកគេដល់អ្នកមានប្រហុកទៅទិញបន្លែគេហើយអញ្ចឹងវាវិលវល់ទាំងអស់អាការយល់ខុសហ្នឹងនាំឲ្យអន្តរាយដល់យើងទាំងអស់គ្នានឹងឯងអានឹងខ្ញុំកណាត់ស្មារតីគ្រាន់តែលើកជាឧបមាខាងក្រៅមកដើម្បីឲ្យយើងស្រួលយល់លេការយល់ខុសហ្នឹងនាំឲ្យវិនិច្ឆ័យអន្តរាយណាការយល់ខុសខាងក្នុងការយល់ខុសខាងក្នុងឲ្យយល់ថាធ្វើល្អធ្វើអីធ្វើអាក្រក់ធ្វើអីហើយអញ្ចឹងធ្វើអីក៏ធ្វើទៅតាមតែចិត្តចង់ទៅអត់មានគិតថាវាមានបុណ្យវាមានបាបវាមានគុណវាមានទោសវាធ្វើទៅនាំឲ្យអន្តរាយដល់អ្នកណាអត់ទេគិតថាធ្វើຖືម៉េចឲ្យតែអញមានຖືម៉េចឲ្យតែអញបានហើយអានឹងមានគ្រោះថ្នាក់សម្បើមកសម្រាប់ខ្លួនឯងនិងដល់សង្គមជាតិទូទៅចំណែកសមាធិធិវិញយល់ត្រូវវិញយល់ត្រូវនឹងត្បិតថាធ្វើត្រូវនឹងវាពិបាកធ្វើទៀនមានចិត្តអនុគ្រោះយោគយល់សន្តោសគេស្ដីគេជេរមកចេះអត់ធន់ណាស់ថាអាការចេះអត់ធន់ហ្នឹងមានសមត្ថភាពឲ្យយើងអត់ធន់ហ្នឹងវាពិបាកក៏ពិតមែនប៉ុន្តែសមត្ថភាពហ្នឹងនាំឲ្យយើងមានសេចក្តីសុខបើសិនជាយើងលំមុខលំាំងជេរទៅនាំឲ្យយើងមានវិបដិសារីក្នុងជីវិតច្រើនណាសមត្ថភាពហ្នឹងឲ្យយើងយល់ពីគុណមាតាបិតាឲ្យយើងយល់ថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់យើងធ្វើតែអំពើល្អប្រឹងប្រែងសាងតែគុណធម៌ក្នុងជីវិតធ្វើឲ្យខ្លួនយើងនឹងឯងបានសេចក្តីសុខ
ហើយនាំសេចក្តីសុខនឹងដល់មនុស្សជុំវិញខ្លួនយើងដោយសារសមាធិនៅក្នុងខ្លួនយើងនឹងឯងសមាធិគឺការយល់ត្រូវតម្កល់ចិត្តត្រូវត្រិះរិះពិចារណាត្រូវនឹងនាំឲ្យយើងមានសេចក្តីសុខក្នុងជីវិតសូមគេនបុណ្យកុសលជូនបុណ្យកុសលដល់ញាតិញោមកណាប់គុណចាស់សូមបានប្រកបតែនឹងសេចក្តីសុខរួចផុតចាក់ទុកគ្រប់គ្រប់អង្គគ្រប់